រីមិនដល់ហើយពេញសម្បត្តិបាននឹងគីបូរ៉ាវិញមិនបងអើយបងបងអើយ
ơi, bóng ơi. Bóng ơi. Ok. Ok. Bóng ơi bay mất. Bên nhà bà con, bên nhà bà cây mà bên trong mắt đi. Ôi bà cây bay mất, bên trong mắt bà cây. Ơ nhặt cho cây anh hùng bên nha. Rộp mà nó ngay bà cây mất rồi. Ơ Yeah, boy.
Hey!
ដល់គីមូរ៉ារួមម្ដងកាលពីទឹក2ពីមិនហើយយើងមើលអ្នកណាទទួលបានជ័យជំនះចូលរហូតប្រិមិត្តចូលរហូតចូលរហូតបាទចាក់ដោតាចង្គង់អត់អីបងប្អូនអើយមកម្លេះម្លេះដៃដៃបាយហើយបាទអីយអើយអីយបងខ្លាំងបាទតែបងហើយលើចាក់អោបចាក់ចេញទីចាក់ចង្គង់ហើយចាក់មិនត្រូវត្រូវខ្លះខុសខ្លះប្រិមិត្តនៅប្រៅទៅវានោះឲ្យវាយកែងបាទបរាវាយដល់ចិត្តហើយយោយអូបងប្អូនឡាំឡាយហើយទឹក5ហើយដោះដៃរៀងខ្លួនហើយប្រិមិត្តពេជ្រសម្បត្តិក៏គេថាឈ្នះអឺគូនេះបាយពេជ្រសម្បត្តិមានសង្ឃឹមច្រើនជាងប្រិមិត្តអូយបងហើយអូយចាប់អូចាប់ចាប់ទឹកហើយប្រិមិត្តតាមតាមតាមអ្នកគ្នាគូនេះអ្នកណាខ្លាចយីម្ចាស់ខ្សែក្បាត់2គ្រឿងប្រិមិត្តអើចូលមកដៃនេះនេះចប់ទឹកឥឡូវហើយប្រិមិត្តចាំមើលអ្នកណាគេទទួលបានជ័យជំនះបាទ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 ប